ញ្ញាថ្មីជាមួយនឹងធនាគារស្ថាបនាលោកអ្នកនឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 8.5% ជាពិសេសទាំងប្រាក់រៀលនិងប្រាក់ដុល្លារកាន់តែអស្ចារ្យអ្នកមានដឹងអត់យើងអាចដាក់ប្រាក់សន្សំបន្ថែមបានគ្រប់ពេលវេលាតាមស្ថាបនា Mobile ហើយនឹងទទួលបានការប្រាក់ខ្ពស់ដូចគ្នាតោះចាំមួយទៀតជួយមកដាក់ប្រាក់សន្សំនៅធនាគារស្ថាបនាទាំងអស់នេះ